បង កូនចៅទៅអត់ អត់ឯមួយអត់ ចេះមកណាគាត់ ដាក់លឿនខ្ញុំកូនស្រីពេច សូមជម្រាបជូនដល់ម្ចាស់រថយន្តដែលមានស្លាកលេខ6ទៅហើយរថយន្តដែលមានស្លាកលេខ2 2007បាទសូមមេត្តាអញ្ជើញជួយសម្រួលរៀបចំសម្រួលពីកន្លែងប្រពកម្មវិធីដោយសេចក្តីអនុគ្រោះបាទសូមមេត្តាជ្រាបគឺរថយន្តដែលមានស្លាកលេខ6000និងរថយន្តដែលមានស្លាកលេខ2007សូមអនុមោទនាយ៉ាងកញ្ញកុសលកម្មងកាតាពាំងកិរិយ៉ាងមេមេកាយេនវិចាមនសាទិតសេងសញ្ញណោអតិយេចសាតាសញ្ញណោកតាំងបញ្ញផលំមៃហាងសាពេភិគីភវន្តតេយេតាំងមេយាយាចតាតនជានន្តទេវិកន្ទ្វានិវេទយងសាពេលោកាមយេតកាមដញ្ញងភោចនំលបានតមេមេចេតសាតេសូមអនុមោទនាអនុមោទនាពិធីបុណ្យខួប55ឆ្នាំនៃការបកប្រែគម្ពីរព្រះត្រៃបិដកខ្មែរនិងរំលឹកគុណក្រុមជំនុំព្រះត្រៃបិដកសូមអនុមោទនាខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញអាដាមលោកជំទាវភៀវកិត្តិយសមហាពុទ្ធបរិស័ទទាំងអស់ក្រោមសម្រួលអរិយាបថនិងជួយទៅកន្លែងកាន់ក្បួនហែសម្រាប់សម្ដេចអង្គម្ចាស់បាទសូមអរគុណសូមប្រគល់កម្មវិធីជូនអាដាមសេងសុភីបាទសូមអរគុណ គណៈពិនិសាសនពិធីបែបព្រះពុទ្ធសាសនានៅឯក្នុងឧបឋានសាលាក៏បានបញ្ចប់ប្រកបដោយសេចក្តីជ្រះថ្លាដ៏បរិសុទ្ធគណៈពិនិកម្មវិធីជាបន្តនឹងត្រូវបានឱកាសក្រុមការងារគណៈកម្មការរៀបចំពិធីដង្ហែណាមេត្តានិមន្តឲ្យបានប្របន្តិចដោយគណៈពេលនេះសម្ដេចជាអង្គម្ចាស់ស្ដេចជាបានប្រទាននៅព្រះពុទ្ធធម៌បានចែកប្រកបដោយសេរីសុខហើយហើយនៅនេះសូមអរគុណនិមន្តព្រះអង្គគ្រប់ព្រះគណៈនិមន្តដែលមានភារកិច្ចក្នុងការត្រូវហែត្រៃបិដកពីឱកាសនេះសូមអរគុណនិមន្តទៅខាងមុខដើម្បីនឹងផ្ដល់ឱកាសដល់ក្រុមការងារបច្ចេកទេសក្នុងការរៀបនៅក្បួននីមួយៗឲ្យបានល្អប្រសើរ ការងារវិទ្យាការនិងបដិសណ្ឋារកិច្ចលោកមេត្តារៀបចំទៅតាមខេត្តនីមួយៗដែលមានចំនួន15ខេត្តដោយដែលបានទូប្រគេននិងជម្រាបជូនគ្នាហើយសម្រាប់កម្មវិធីដង្ហែនេះគឺសម្រាប់ក្រោមទេសកបុត្រគ្រូសម្ដេចព្រះមហាសង្ឃរាជគណៈសង្ឃយុទ្ធនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ក្រោមព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចព្រះមហាសមេធាសបតីកតិបណ្ឌិតអំលឹមហេងសម្ដេចព្រះសង្ឃនាយកគណៈ ត្រៃបិដកខ្មែរនៅក្នុងឱកាសនេះគឺកម្មវិធីនេះស្ថិតនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2026នៅពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាភ្នំអន្តរស្រុកពញាលីខេត្តកណ្ដាលគឺនៅក្នុងនោះគឺមានលោកជំទាវបណ្ឌិតពេជ្រចាន់មនីហ៊ុនម៉ាណែតឯកឧត្តមពេជ្រសុភ័ណ្ឌលោកជំទាវមានគុណរបស់លោកជំទាវបណ្ឌិតហើយជាពិសេសគឺវត្តមានរបស់គូរបស់ឯកឧត្តមមន្ត្រីក្រសួងធម្មការនិង ក្នុងពិធីក្រុងពីលីពិធីចម្រើនព្រះបរិត្តដោយសម្ដេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃចំនួន108អង្គជាបន្តក្រោយពីកម្មវិធីចម្រើនព្រះបរិត្តជាពុទ្ធជ័យមង្គលលេខចប់សពគ្រប់ទៅនឹងមានប្រារព្ធពិធីដង្ហែក្បួនគម្ពីរបត្រៃបិដកដោយគណៈពេលនេះគឺពេលវេលាដ៏សមរម្យរបស់សត្វទាំងមូលសូមមេត្តាជ្រាបថាកម្មវិធីដែលត្រូវដង្ហែក៏នឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះហើយហើយដូចនេះហើយសូមជាលោកតាសីលវត្តសីលតីពុទ្ធបរិស័ទមេត្តាអញ្ជើញទៅទីតាំងដែលត្រូវបានកំណត់ឲ្យមានវិញទៀតសម្រាប់បងប្អូនដែលជាសិស្សានុសិស្សទទួលខេត្តខេត្តមួយគឺជារបងកិត្តិយសក្នុងការឈរទទួលបដិសណ្ឋារកិច្ចចំពោះក្បួននៅពេលដែលបានដង្ហែជុំវិញជុំហើយនឹងត្រូវបានចូលមកដល់ទីតាំងនៃពុទ្ធមណ្ឌលវិបស្សនាធុរៈសូមមេត្តាឈរជាក្បួនជារបងកិត្តិយសដើម្បីទទួលបដិសណ្ឋារៈចំពោះខេត្តដែលបានខែចូលអញ្ចឹងនៅពេលបន្តិចទៀតឥឡូវនេះគឺមេត្តាជំរុញទៅតាមទីតាំងដែលសមរម្យសូមអរគុណច្រើនឲ្យទទួលបានព័ត៌មានពីគណៈកម្មការរៀបចំដល់សីលវត្តសីលវតីពុទ្ធបរិស័ទដែលមានទូនាទីភារកិច្ចក្នុងការដែលត្រូវដង្ហែនៅក្នុងខេត្តណាមួយដែលត្រូវបានកំណត់និងចាត់តាំងនោះសូមមេត្តាអញ្ជើញឲ្យបាន អូដាក់ខ្លាចឲ្យ គណៈសូមទូលប្រគេនជាថ្មីម្ដងទៀតគណៈចាស់គ្រប់ព្រះអង្គដែលមានភារកិច្ចដង្ហែនៅក្នុងក្បួនគណៈសូមអរគុណនិមន្តហើយក៏សូមអញ្ជើញឲ្យបានប្រុសរុះរិនទាំងអស់គ្នាផងដែរសម្រាប់លោកអ្នកសាធុសិស្សប្រុសទាំងឡាយហើយជាពិសេសគឺក្មួយៗសិស្សានុសិស្សរបស់យើងនេះដែលកាន់ ជើងពួនដាច់ខ្យល់ បងបងណាមកមកមក បានផ្ដល់ពេលវេលាដ៏មានតម្លៃនៅក្នុងកម្មវិធីដង្ហែត្រៃបិដកនៅក្នុងឱកាសនេះឆ្នាំចាំសម្រាប់ខែទី8 បានទៅលួយប្រាប់ចែដែរ ចំនួនប្រមាណជា1800អង្គ ឡាយកាត់កាត់កាត់វីដេអូហ្មង ណា ចាហ្នឹងគេឲ្យគេឲ្យយើងស្លាប់ហើយ ទៅលក់ បានទីខេត្តជាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសម្រាប់ ពុទ្ធសាសនានៅកម្ពុជារបស់យើងដែលបានរៀបចំនៅកម្មវិធីខួប56ឆ្នាំនៃការរំលឹកឡើងវិញនៅស្ត្រីបៃតករបស់យើងជាពិសេសគឺសមាជិកជាតិអតីតក្រុមជំនុំស្ត្រីបៃតកដែលលោកបានបន្សល់នៅស្នាពហុនិងស្នាដៃដ៏ពិសិដ្ឋមួយនេះ បាទអញ្ចឹងសូមអរតនានិមន្តព្រោះក្បួនរបស់ណាក្បួនទាំង14នោះក៏បានរៀបចំឲ្យនៅឡើយតែក្បួនរបស់ព្រះសង្ឃ1800អង្គជាងនោះទេដែលដែលមិនទាន់បានគ្រប់ចំនួនអញ្ចឹងសូមអរតនានិមន្តឲ្យបានលឿនបន្តិចដើម្បីក្រុមការងារណារៀបចំនៅទីនោះបានណារៀបចំប្រកបដោយប្រសិទ្ធភាពគួរជាទីជ្រះថ្លាដល់លោកយាយលោកតាពុទ្ធបរិស័ទនិងអង្គពិធីទាំងមូល គ្រូជុំ1800អង្គជាងណាលោកចាំណាសូមអរតនានិមន្ត អស់មិនយ៉ាងណីអស់ហើយ